បាទនេះត្រកួនដែលខ្ញុំរៀបចំដាំដែលកាលពី2សប្តាហ៍មុនបាទហើយដែលរៀបចំដាំហ្នឹងឥឡូវឃើញថាទទួលផលបានបែបប៉ុណ្ណេះហើយអាចនឹងអាទិត្យក្រោយយើងអាចនឹងកាត់បានបាទកាលពី2សប្តាហ៍មុនយើងកាប់យើងរៀបចំរងបាន5 6រងដែរតែយើងដាំបានតែ2រងនេះទេត្រកួនមួយហើយនិងស្ពៃមួយរងខាងនោះតែស្ពៃដាំទើបតែលាស់តិចតិចបាទតែត្រកួនបែរជាជក់ទឹកជាងបាទត្រកួនឃើញថាលាស់បានប្រហែលជា2ឆ្នាំងដែរនេះគឺជាដើមអត្រសក់ដាំនៅក្រោមគល់ដាំនៅក្នុងធុងទឹកហើយដាក់នៅគល់ដើមព្រីងបាទដើម្បីឲ្យវាឡើងទៅលើដើមព្រីងហើយនេះដូចគ្នាបាទដាក់នៅលើគុំដើមក្រូចក្រូចសើចនេះងាប់បាត់ហើយគាស់យកមកដាំក្រោយគឺងាប់តែយកដើមប្រភេទវល្លិឡើងដាក់ឲ្យឡើងបាទនេះប្រហែលជាដើមតឡាចផ្លិចបាត់ទៅមិនដឹងតឡាចឬក៏តសក់តែដាំសាក់មើលសិនពេលធំចាំមើលយើងមើលតែក្នុងនោះចានដែកនេះដើមលពៅលពៅប្រភេទវល្លិដាក់ក្នុងចានដែកដើម្បីឲ្យវាវែងវាទៅវាទៅណាទៅណីចាំយើងមើលតាមនឹងទៀតទេហើយរងពីររងនេះក្រងដាក់ដាំដើមអស្ពៃស្ពៃក្តោបហើយនឹងដើមខាត់ណាបាទតែយើងអត់ទាន់មានពូជដាក់ទេអញ្ចឹងទៅយើងរៀបរងទុកសិនហើយរងពីរនេះយើងនឹងដាំដើមដលងពូតបារាំងដាំពូតបារាំងហើយនឹងពពាយហើយយើងនឹងដោតឈើឲ្យឡើងដូចគ្នាបាទពូតបារាំងយើងមានពូជស្រាប់ពពាយក៏យើងមានពូជស្រាប់ដែរអាចនឹងដាំដាក់នេះ។